ខ្ញុំបង្ហាញអ្នកនរអំពីការដែលយើងអាចប្រើប្រាស់ភាសាខ្មែរនៅក្នុង Microsoft Word នៅលើ MacOS អូខេហើយអូខេដំបូងយើងត្រូវ download font Khmer OS ហើយ link នេះខ្ញុំនឹងដាក់នៅក្នុង video description ហើយយើងចុចលើវាមកវានឹង download font ទាំងអស់ font Khmer OSអូខេយើង save វានៅក្នុងទីតាំង download មកបន្ទាប់មកយើង open file zip ដើម្បី extract អូខេខ្ញុំដាក់វាក្នុង folder temporary ចុះហើយយើង open folder នឹងមកយើងឃើញមាន font ច្រើនបន្ទាប់មកទៀតអ្នកនរគ្នាត្រូវ copy font ទាំងអស់ហ្នឹងទៅកាន់ font book អូខេដើម្បីបើក font book អ្នកនរគ្នាត្រូវចុចនៅលើ launchpad ហ្នឹងមកហើយ search រកពាក្យថាអូខេ search រកពាក្យថា font book អូខេចុចលើវាមកទៅមកយើងបើក font book មកហើយយើងនឹង select font ទាំងអស់ទាញដាក់វាចូលមកអូខេទៅមកយើងបលែងវាមកអញ្ចឹងយើងឃើញថា font ទាំងអស់យើងត្រូវ select វាទាំងអស់មកហើយយើង install អូខេប៉ុណ្ណឹងមានន័យថា font របស់យើងបាន install នៅក្នុង Mac របស់យើងហើយអូខេបន្ទាប់មក step បន្ទាប់ទៀតគឺយើងត្រូវបញ្ចូល keyboard ភាសាខ្មែររបស់យើងអញ្ចឹងយើងចុចលើ Apple logo ហ្នឹងមកចុច system preference ហើយយើងចុចពាក្យថា keyboard ហើយយើងចុច input sources ហើយយើងចុចពាក្យadd keyboard ហើយជាភាសាខ្មែរហើយយើងចុចពាក្យ add មកនេះសារតែខ្ញុំបាន add ហើយអញ្ចឹងខ្ញុំអត់មានពាក្យ add ទេអញ្ចឹងចុចលើ add ហ្នឹងមកចប់ហើយអូខេយើងនឹងឃើញមាន keyboard ជាភាសាខ្មែរមកអញ្ចឹងបន្ទាប់មកទៀតយើងត្រូវដាក់ Khmer OS System ឬក៏ font ណាមួយប៉ុន្តែខ្ញុំចង់ដាក់ Khmer OS System ជា default font សម្រាប់ភាសាយើងអូខេអញ្ចឹងយើងចូលមកកាន់ក្នុង Word ណាយើងបើក Word ចឹងហើយយើងចូល format ចុចលើ font ហើយយើង select font កន្លែងនេះកាលមុនវាមិនមែន Khmer OS System ទេតែឥឡូវខ្ញុំបាន select វា Khmer OS System អញ្ចឹង select យើងរកមក Khmer OS System មកយើង click លើ Khmer OS System ហើយចុច OK អូខេបន្ទាប់ពីនឹងមកយើងអាចវាយជាអក្សរខ្មែរបានហើយឧទាហរណ៍យើង change font ទៅជា font ខ្មែរអញ្ចឹង automatic វានឹងទៅជា Khmer OS ឃើញទេពេលយើងវាយទៅវាទៅជា Khmer OS ការសិក្សាភាសាខ្មែរទៅហើយបើសិនជាអ្នកទាំងអស់គ្នាអត់ឃើញ keyboard វា load automatic ណាឧទាហរណ៍ខ្ញុំជើងទៅជា font អង់គ្លេសវា load automatic ទៅជាភាសាអង់គ្លេសបើសិនជាវាអត់ load automatic ចឹងទេអ្នកទាំងអស់គ្នាត្រូវរកវិធីណាយើងអាចដូរ preference យើងដូរ preference អូខេ match font with keyboard ហ្នឹងមកយើង tick ឲ្យ match font with keyboard ហ្នឹងមកហើយប៉ុណ្ណឹងគឺពេលយើង select keyboard ខ្មែរវាទៅជា Khmer OS System អញ្ចឹងទៅពេលយើង select ជា keyboard អង់គ្លេសវាទៅជាអង់គ្លេសអូខេអរគុណសម្រាប់ការមើលវីដេអូ